នេះមកថតរៀបចំពីការហាត់សមរបស់បងប្អូននៅសាលាបឋមសាហ៊ុនសែនខ្នៅរមៀដោយអ្នកគ្រូជាអ្នកបង្វឹករបស់បងប្អូនបាទការហ្វឹកហាត់រមរបស់បងប្អូនប្រហែលថ្ងៃហ្នឹងគ្រូខ្នៅហ្នឹងប្រើពេលយូរដែរលោកគ្រូយូរដែរណាក្នុងការបង្ហាត់ហ្នឹងមានការលំបាកអីខ្លះប្របាទពីដំបូងគឺថាដោយសារតាពួកគាត់មិនសូវជាជំនាញមែនទេប៉ុន្តែដោយការខិតខំប្រឹងប្រែងរបស់គាត់ទៅបានប្រសើរច្រើនចឹងឥឡូវនេះការហ្វឹកហាត់នឹងដល់ថ្ងៃដែលត្រូវបានសម្ដែងណាចាលោកគ្រូបាទដូច្នេះបងប្អូនទាំងអស់គ្នាទស្សនានៅລະបាំគោះអំរេរបស់បងប្អូននៅសាលាបឋមសិក្សាហ៊ុនសែនខ្នាតរមាសបាទដូចតទៅតើកូនដល់ម៉ោងហើយអើកូនសូមអធិស្ឋានហ្នឹងកូនណាដោយបង្ខំឲ្យកូនកូនសំទាំងថ្ងៃក្តៅព្រោះចង់បានវីដេអូនេះយកទៅផ្សព្វផ្សាយបង្ហាញឲ្យបងប្អូនជាពិសេសអាណាព្យាបាលបានឃើញសកម្មភាពកូនកូនដែលខំប្រឹងហាត់រៀនហើយរំបានយ៉ាងស្ទាត់ជំនាញមកយកទៅដាក់ក្នុងផេកសាលាធម្មសាកោះរៀមដែលជាសាលាមួយដឹកនាំដោយនាយកាកម្រងបឋមសិក្សាផ្នែករមៀសផងដែរបាទដូច្នេះកូនកូនចាប់ផ្ដើមកូនyou
បាំរបស់បងប្អូនបានត្រូវបញ្ចប់ហើយចាប់ដល់ដល់មកបងប្អូនសម្រាប់តញ៉ាំបាយហើយល្ងាចនឹងមកសមម្ដងទៀតអរគុណដល់កូនកូនទាំងអស់គ្នាបាទជួបគ្នានៅថ្ងៃស្អែកដែលជាថ្ងៃទទួលនៅបានសរសើរកូនតាបានសុខសប្បាយណាកូនណាហើយអ្នកគ្រូខាងណែអត់ទៅរកបាយទឹកទេហើយ